នេះគឺជារូបតំណាងតែម្ដងបងប្អូនជាបង្ហាញឲ្យយើងឃើញច្បាស់ច្បាស់តែម្ដងអំពីសម្លៀកបំពាក់អូអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងអារម្មណ៍ថ្មីជូនបងប្អូនមកកាន់បាទអង្គការមីនទាំងអស់គ្នាសារមន្ទីរជាតិកម្ពុជានិងមូលនិធិសង្គ្រោះអូខេនៅទីនេះគឺនៅស្រុកមន្ទីរស្រីបាទហើយអ្នកដែលមកខកាត់ខាងមន្ទីរស្រីទៅខាងខេត្តសៀមរាបកុំភ្លេចចូលមកទស្សនាទាំងអស់គ្នាទីទៀតយើងនឹងទៅចាប់តាមដានជាមួយនឹងទស្សនវិជ្ជានៅក្នុងនឹងទាំងអស់គ្នាតើយើងមានអីប្លែកហើយពីប្រវត្តិសាស្ត្រហ្នឹងគឺយើងមានបាទអីគេខ្លះនោះចុះយើងចូលទៅមើលទាំងអស់គ្នាតោះ Let's go អូយ៉ាងលពូថ្ងៃនេះយើងទៅណាដែរថ្ងៃនេះលេងនៅឯមកកន្លែងប្រវត្តិសាស្ត្ររបស់យើងណាហ្នឹងហើយបាទនៅប្រវត្តិសាស្ត្ររបស់យើងហើយទីទៀតយើងនឹងចូលទៅមើលបាទទស្សនវិជ្ជាទាំងអស់គ្នាហ្នឹងហើយអូខេចាំដល់ហើយចាំដល់ចូលទៅនៅក្របធ្លាក់បាទណាស់ចាក់ទីនេះទៅដល់ក្របធ្លាក់ពីលើយន្តហោះអូខេអូខេនេះធ្លាក់មកពីលើយន្តហោះនេះក្របសត្វក្របធ្លាក់លើយន្តហោះមកអស់នេះអូខេអូអូខេអូខេពេលនេះទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើម start ទៅទាំងអស់គ្នាហើយនេះជាផ្លូវចូលហើយខ្ញុំបានបញ្ជាក់ប្រាប់បងប្អូនមិញហើយគឺមានការរៀបក្របបាទក្របមីស៊ីលដែលធ្លាក់មកតាំងពីចំនួន79 75ចន្លោះមកម៉េះហ្នឹងហើយហើយណាមួយនៅទីនេះគឺមានក្របជាក់ស្ដែងដែលបងប្អូនបានឃើញហើយនេះបាទធំៗមែនទែនបងប្អូនធំហុំប៉ុនមនុស្សបាទប៉ុន2មនុស្សហើយនោះមិនមែនមួយមនុស្សទេបាទណាមួយក្របនៅទីនេះក៏វាសិតតែក្របដែលគេអាយុរំសេវចេញអស់ហើយបាទគេមកដាក់តាំងនេះគឺដើម្បីបង្ហាញថានេះជាសារៈមន្ទីរបាទជាតិនៃកម្ពុជារបស់យើងដែលបន្សល់ទុកនៅក្របអាវុធជាតិផ្ទុះផងដែរហ្នឹងហើយហើយនេះប្រហែលជាអាចជាក្របដែលផ្ទុះហើយបងប្អូនបាទបែកតិចតីអស់ហើយអូខេមកដល់នេះត្រឹមដល់ច្រកចូលយើងមានដាក់ថាទ្វារច្រកចូលហើយទីនេះគេដាក់ថាសារៈមន្ទីរក្របមីននៃកម្ពុជាបាទសូមបញ្ជាក់បងប្អូនមកដែរ location នៅទីនេះគឺនៅស្ពតីស្រីបាទអូខេឥឡូវយើងធ្វើដំណើរបន្តទៀតទៅដល់ចំណុចនេះយើងមានឃើញថាមានដាក់រូបថតហើយមានដាក់ original បាទ museum ឆ្នាំ1997រហូតដល់2007បាទមានរូបភាពយ៉ាងច្រើនមែនទែនដែលដាក់ជាប់នៅទីនេះហើយណាមួយក៏បងប្អូនដែលបានទស្សនានៅទីនេះយើងត្រូវមើលឲ្យមកចាប់ផងដែរពីប្រវត្តិសាស្ត្ររបស់យើងបាទឥឡូវយើងដើរចាប់ពីឆ្វេងទៅបាទសូមបញ្ជាក់បងប្អូននេះជាកន្លែងចំណុចកណ្ដាលមួយដែលបញ្ជាក់ថានៅទីនេះគឺសត្វតែក្របមានដែលបន្សល់ទុកដែលគេស្រាវជ្រាវបាទឬក៏ជីកកកាយយកមកទុកនៅទីនេះដើម្បីជូនបងប្អូនអ្នកទស្សនានៅទីនេះចូលមកមើលបាទហើយយើងមកដល់ឆ្វេងដៃនេះយើងក៏មានឃើញរូបបាទដាក់រូបដូចជាឆាត្រែនអីនឹងដែរបាទឆាត្រែន who have lived in the restaurant the center អូខេអញ្ចឹងយើងទៅមើលអាគារខាងឆ្វេងដៃរបស់យើងបាទទីនេះគេដាក់ថាបន្ទប់ក្របមីនបាទបន្ទប់ក្របមីនឬក៏បន្ទប់តាំងក្របបាទ user room អូខេខ្ញុំបងប្អូនបានឃើញច្បាស់ហើយប៉ុណ្ណេះហ្នឹងហើយអូខេញ៉ាំសាច់ទៅបងប្អូនបានអូនេះបងប្អូនអានេះគឺជាសម្ភារៈនៃជនពិការបាទនៃការប្រើប្រាស់បាទយ៉ាងគេប្រមូលយកមកទុកនៅទីនេះការចំណាត់នឹងគឺគេប្រើបែបនេះហ្នឹងហើយនេះក៏ជាសម្បកក្របដែលសល់ពីការទម្លាក់ពីយន្តហោះអីផ្សេងបាទនេះនៅខាងក្នុងបងប្អូនយើងទៅមើលខាងក្រៅបន្តទៀតបាទខាងក្រៅក៏មានច្រើនដែរបងប្អូនបាទមានច្រើនវ៉ូញាក់សាច់មែនទែនហ្នឹងហើយនេះសុទ្ធតែក្របដែលទម្លាក់ពីយន្តហោះកាលពីចំនួនតាំងពី75រហូតដល់79បាទហ្នឹងហើយអូនេះគេ M4A1 បងប្អូនបាទ M4 ប្រភេទពួកកំភ្លើង M4 បងប្អូនបានស្គាល់ហើយ M4 បាទតែគេបដោះបងចេញបងប្អូនបាទដោះបងចេញហើយអ
ជាទៅគ្រប់នៅទីនេះច្រើនគេបង្ហាញតាំងច្រើនមែនតើបាទបងប្អូនដែលនៅខេត្តសៀមរាបនឹងបានស្គាល់ហើយគឺជាសារៈមន្ទីរជាតិនៃកម្ពុជានៅខាងស្រុកមន្ទីរស្រីអ្នកដែលជិះកាត់ទៅអន្លង់វែងឬក៏ទៅខាងខាសៃណយបងអញអាចចូលមកមើលបាននេះគឺជាកំភ្លើងធំខ្ញុំមិនដឹងជាម៉ាក់អីទេបងប្អូនតែនេះគេនឹងប្រាប់នៅទីនេះតោះយើងទៅមើលទាំងអស់គ្នាកំភ្លើងធំនេះមានឈ្មោះថា OS 3376 mm បាទ made of USSRO ការផលិតនៅ USSR ហ្នឹងបងប្អូនបាទនេះជាស្ដែងមែនទែនបងប្អូនធំមែនទែនប្រវែងនេះបើយើងនិយាយគឺ2នាក់3នាក់បងប្អូនណាធំមែនទែនមកមនុស្សយើងខាងលើនេះគឺមានជនពិការខាងនឹងផងដែរអូខេយើងបន្តទៀតជាមួយនឹងអាគារខាងឆ្វេងដៃមួយទៀតបាទរូមបន្ទប់ទី3នេះគេដាក់ឈ្មោះថាបន្ទប់តាំងមីនទី3ម៉ៃរូមអូខេជាក់ស្ដែងនៅក្នុងទីនេះដែលយើងចូលមកដល់ចំណុចខាងឆ្វេងដៃយើងត្រូវមកមើលមុនគេនេះគឺជាប្រភេទក្របមីនដែលគេបង្កប់នៅក្រំដីបាទក្របមីនដែលគេបង្កប់ក្រំដីជិះវៀងរត់ក្រោះអីផ្សេងៗឬក៏មនុស្សយើងដើរជាន់យើងអាចផ្ទុះចឹងហ្នឹងហើយហើយចំណែកខាងឆ្វេងនេះបន្តទៀតនេះក៏មានដែរជាប្រភេទក្របមីនបង្កាយនេះគឺជាគេហៅថាគ្រាប់មីនបង្កាយហើយបើតាមក្នុងរឿងបងប្អូនតែឃើញរឿងរ៉ាំបូហើយបងជាក់ស្ដែងបងប្អូនតែឃើញហើយបាទកណ្ដាលនេះគឺជាប្រភេទគ្រាប់មីនបង្កប់ក្នុងដីបងប្អូនបាទបន្ទប់នេះគឺជាបន្ទប់ដែរដាក់តែគ្រាប់មីនបង្កប់ក្នុងដីតែប៉ុណ្ណោះបងប្អូនបាទបន្ទប់នេះបាទហើយនេះគឺជាប្រភេទគ្រាប់មីនបង្កប់ក្នុងដីដូចគ្នាបាទក្រុមក្នុងដីដូចគ្នាអូញាក់សាច់ច្រើនមែនទេបងប្អូនបាទសាច់រឿងគឺយើងមានជ្រៅជ្រះជាងនេះទៀតបាទខ្ញុំនឹងបង្ហាញបងប្អូនបច្ចៈម្ដងទៀតហើយនេះគឺជាខ្ញុំមើលទៅប្រហែលជាអាចជាក្របមីនដែរបាទជាក្របមីនដែរកាពិតនេះអ្នកស្រាវជ្រាវមីនរបស់យើងស្រុកខ្មែររបស់យើងបាទគឺពួកស៊ីម៉ាក់គឺគាត់ប្រមូលមកច្រើនមែនទែនប្រមូលយកមកតាំងសម្រាប់ឲ្យបងប្អូនយើងបានទស្សនាឲ្យស្គាល់អំពីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជារបស់យើងបាទអូខេច្រើនមែនទេតោះយើងទៅបន្តទៀតអូខេអានេះគឺអានោមីងបាទវ៉ាច្រើនណាស់នេះគឺជារូបតំណាងតែម្ដងបងប្អូនគេបង្ហាញឲ្យយើងឃើញច្បាស់ច្បាស់តែម្ដងអំពីសម្លៀកបំពាក់អូអ្នកសាច់បងប្អូនវ៉ានោះជាអ្នកខាងអាវនៅស្លៀកពាក់ខាងតេអូបងប្អូនហ៎ខាងទីអូបងប្អូនជាក់ស្ដែងហ្នឹងហើយនេះសើកោបៃទេនេះមានបកាយអូមានបកាយអូច្រើនមែនទេនេះគឺជាសម្លៀកបំពាក់បាទសម្លៀកបំពាក់កាលសម័យបុរាណសម័យលន់ណុលបងប្អូនបាទបាទមួកដៃបាទនេះអាយនេះសំខាន់ខ្លាំងស្វាត់កម្មានេះពេទ្យទេណាបាទពេទ្យពេទ្យកម្មាមានសញ្ញានេះគង់ពេទ្យ8អូខេខាងមានវិជ្ជាការមានផ្លូវមានវត្តដល់ផ្លូវនេះមានវិជ្ជាការអូខេខាងអូតូណូប្រើសាទនេះវ៉ាចុះលពូចុះខាងបន្ទប់ខាងនោះអានឹងជាក់ស្ដែងឲ្យគេវិញបន្ទប់ខាងឆ្វេងដៃធំនេះខ្ញុំឃើញដូចមានការចាប់អារម្មណ៍មែនទេអូបន្ទប់នេះចង់និយាយថានេះពីអាដេញអាវត្ថុមានដែលប្រកបនៅសេសសល់នៅប្រទេសយើងអូថាតែនេះគឺធ្វើការធ្វើការរកបែបការមានបដៃគឺធ្វើការនៅខាងនេះសិនអាអូសាច់ហ្នឹងតែដាក់ខ្សែខាងខ្សែសម្លាយអូអូខេវ៉ានេះហូតែជាអោតែគេបងគេវ៉ាគឺខ្ញុំតែមានអារបស់របរយើងគួរទុកនេះជាអោគួរអស់អូខេគេថាប្រសិទ្ធម៉ាក់យើងនេះណាចូលទៅថាប្រសិទ្ធម៉ាក់នេះបោះចេញទៅមានការតបតែតាមផ្នែកបាក់នេះដល់ហើយអញ្ចឹងណា
ហើយបើខាឆ្លងកាត់ទៅសិតគ្រោះថ្នាក់នេះដូចចឹងណាបាទការឆ្លងកាត់គ្រោះថ្នាក់អញ្ចឹងណាបាទខ្សែនេះសារៈពូអត់បាទគាត់មកបាទអរគុណអ្នកទាំងអស់គ្នារកការតាមដានវីដេអូមីនេះខ្ញុំសូមបញ្ចប់វីដេអូប៉ុណ្ណឹងកុំភ្លេចចុច Like Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីហើយនៅទីនេះគឺមានជាប្រវត្តិសាស្ត្រមួយជួបបងប្អូនអ្វីដែលល្អនោះគឺបងប្អូនគួរតែមកយល់ដឹងនៅទីនេះផងដែរអញ្ចឹងអ្វីដែលខ្ញុំអរគុណអ្នកទាំងអស់គ្នាគឺការតាមដានវីដេអូដល់ការ Comment Subscribe ឬក៏ Share វីដេអូបន្តទៀតនោះបាទខ្ញុំនៅតែបន្តអង្គនឹងមានកម្លាំងចិត្តធ្វើជួបបងប្អូនផងដែរអរគុណសម្រាប់ខ្ញុំរឿងពិតសុខខ្មែរសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូថ្មីនៅក្រោយទៀតបាយបាយ